ក្រសួងសុខាភិបាលនៅថ្ងៃទី14ខែមករាឆ្នាំ2023នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានអ្នកឆ្លងកូវីដ -19 នោះទេខណៈអ្នកជាសះស្បើយចំនួន5នាក់សូមជម្រាបផងដែរថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី14ខែមករាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 138,651 នាក់អ្នកជាសះស្បើយសរុបចំនួន 135,576 នាក់ស្លាប់សរុបចំនួន3056នាក់